កសុខខ្ញុំឈឺរាល់យប់មក3 4ភ្លឺតើខ្ញុំចូលគេដាក់កិច្ចពីកូនឡៃមនុស្សជុំជុំនៅតែផ្ទះសំងំអ្នកឯងខ្លាចជួបនឹងមនុស្សពូកែសំដែងសំដែងដោយស្រឡាញ់ខ្ញុំណាស់ប្រាប់ខ្ញុំត្រង់ត្រង់ក៏ហើយសឹងឈឺខ្លាំងបែដូចគេដូចគេផ្ដាច់អង្គស៊ីសិនលោកលើស្មានតែរាប់អានសងសាប់ខ្ញុំលែងទេសុខសុខខ្ញុំឈឺរាល់ជុំមកបី4ភ្លឺតើខ្ញុំចូលគេដាក់កិច្ចពីកូនឡៃមនុស្សជុំជុំនៅតែផ្ទះសំងំអ្នកឯងខ្លាចជួបនឹងមនុស្សពូកែសំដែងសំដែងដោយស្រឡាញ់ខ្ញុំណាស់ប្រាប់ខ្ញុំត្រង់ត្រង់បែដូចគេដូចគេផ្ដាច់អុកស៊ីសែនលោកលើខ្ញុំស្មានតែរាប់អានសងសាខ្ញុំលែងលែងបែស្រឡាញ់គ្នាមែនទេឡើយមានមិនសមនឹងមានរូបខ្ញុំរីករាយបន្តជាមួយខ្ញុំបាទបន្តទៀត